ត្រណមទាំង6យ៉ាងត្រូវបានដូនតាចិនហាមកូនចៅមិនឲ្យធ្វើដាច់ខាតនៅក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីនៅលើសកលលោកយើងនេះមិនថាប្រទេសណាឬក៏ជនជាតិណានោះទេតែងតែប្រកាន់ខ្ជាប់នៅអបិយជំនឿក៏ដូចជាក្បួនហុងស៊ុយទៅតាមប្រទេសរបស់ខ្លួនរៀងៗខ្លួនផងដែរដោយឡែកបងងាកមកមើលប្រជាជនចិនវិញក៏មានជំនឿយ៉ាងមុតមមផងដែរក៏ដូចជាត្រណមជាច្រើនផងដែរគឺគេសង្កេតឃើញថាមានបំរាមចំនួន6យ៉ាងត្រូវបានហាមដាច់ខាតមិនឲ្យធ្វើនៅក្នុងថ្ងៃបុណ្យចូលឆ្នាំចិនទី1ហាមមិនឲ្យនិយាយពាក្យអសុរោះឬក៏ឆ្លោះប្រកែកគ្នាជាមួយអ្នកដទៃពាក្យសម្ដីមិនសមរម្យឬក៏ពាក្យអសុរោះពាក្យអភិនូក៏ដូចជាការឆ្លោះប្រកែកទាស់តែងជាមួយនឹងអ្នកដទៃគឺបង្ហាញអំពីអត្តន័យអវិជ្ជមានដែលមិនមែនជាលៀបសំណាងនោះឡើយសម្រាប់កូនចៅចិនក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីបើយោងតាមជំនឿនិងទំនៀមទម្លាប់របស់ជនជាតិចិនគេតែងមានជំនឿថាការដែលប្រើប្រាស់ពាក្យពេចន៍មិនពិរោះពិសារឬក៏ពាក្យអសុរោះនោះវានឹងនាំមកនូវសំណាងអាក្រក់ដល់ខ្លួនឯងនិងក្រុមគ្រួសារទាំងមូលផងដែរទី2ហាមកក់សក់ឬក៏កាត់សក់ក្នុងថ្ងៃបុណ្យចូលឆ្នាំចិនចំពោះជនជាតិចិនការកាត់សក់ឬក៏ការកក់សក់នៅក្នុងថ្ងៃចូលឆ្នាំវាបានคล้ายជាការហាមប្រាមមួយមិនឲ្យធ្វើដាច់ខាតក៏ព្រោះតែពួកគេជឿថាវាអាចធ្វើឲ្យជីវិតមិនមានភាពឋិតថេរដូច្នេះសម្រាប់អ្នកណាដែលត្រូវកក់សក់រាល់ថ្ងៃត្រូវបានគេណែនាំឲ្យប្រើសាប៊ូស្ងួតឬបាញ់ស្ប្រៃជំនួសវិញទី3ហាមស្លៀកសម្លៀកបំពាក់ពណ៌សឬក៏ពណ៌ខ្មៅថ្ងៃចូលឆ្នាំចិនឆ្នាំ2023ខាងមុខឆាប់ៗនេះការដែលស្លៀកសម្លៀកបំពាក់សឬក៏ខ្មៅវាគឺជាបំរាមដាច់ខាតចំពោះកូនចៅជប់ខ្សែស្រឡាយចិនជាពិសេសគឺជនជាតិចិនតែម្ដងក៏ព្រោះតែវាគឺជានិមិត្តរូបនៃការស្លាប់និងប្រភ្នូលអាក្រក់ជនជាតិចិនបានណែនាំកូនចៅរបស់ខ្លួនឲ្យស្លៀកសម្លៀកបំពាក់ដែលមានពណ៌ចម្រុះដូចជាពណ៌មាសពណ៌ក្រហមឬក៏ពណ៌ផ្សេងផ្សេងទៀតជាដើមដែលអាចផ្ដល់នូវសំណាងល្អដល់ខ្លួនឯងនិងគ្រួសាររបស់ពួកគេទី4ហាមខ្ចីលុយគេដាច់ខាតចំពោះបំរាមទី4នេះនៅក្នុងថ្ងៃចូលឆ្នាំចិនគឺមិនត្រូវខ្ចីលុយនរណាដាច់ខាតដោយសារតែគេជឿថាអ្នកនឹងជាប់បំណុលពេញមួយឆ្នាំតែម្ដងលើតែពីនេះជនជាតិចិនក៏មានត្រណមហាមមិនឲ្យនិយាយថាគ្មានលុយក៏ព្រោះតែវាគ្មានសេរីសុខស្ដីនាំឲ្យគ្មានលុយពិតប្រាកដឬក៏ខាត់បង់ទ្រព្យសម្បត្តិជាដើមទី5ហាមទិញស្បែកជើងថ្មីចូលផ្ទះអ្នកជាប់ខ្សែស្រឡាយចិនជាពិសេសគឺជនជាតិចិនតែម្ដងតែងតែមានជំនឿមុតមមថាការដែលទិញស្បែកជើងមួយគូក្នុងថ្ងៃចូលឆ្នាំថ្មីចូលក្នុងផ្ទះនោះវានឹងធ្វើឲ្យពួកគេជួបនូវសំណាងអាក្រក់កើតរឿងមិនសប្បាយចិត្តពេញមួយឆ្នាំតែម្ដងទី6ហាមយំដាច់ខាតក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មី
ការដែលយំវាគឺជានិមិត្តរូបនៃភាពសោកសៅដែលជនជាតិចិនមានត្រណមមុតមមបំផុតដូច្នេះនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរបស់ចិនបំរាមដែលសំខាន់បំផុតមួយនោះគឺហាមយំដាច់ខាតក៏ព្រោះតែពួកគេជឿថាវានឹងធ្វើឲ្យឆ្នាំនេះពោពេញទៅដោយទុក្ខព្រួយមិនចេះស្រាក់ស្រាន្តនោះទេក្រៅតែពីនេះនៅតំបន់ខ្លះក៏មានជំនឿផ្សេងផ្សេងទៀតផងដែរដូចជាហាមមិនឲ្យចូលក្នុងបន្ទប់គេងរបស់អ្នកដទៃឬក៏អនុញ្ញាតឲ្យអ្នកដទៃចូលទៅក្នុងបន្ទប់គេងរបស់ខ្លួននោះឡើយក៏ព្រោះតែសំណាងអាក្រក់នឹងមកនៅជាមួយរហូតហើយកុំហូបបបរក៏ព្រោះតែវានឹងអាចនាំទៅរកភាពក្រីក្រមិនចេះចប់នោះឡើយបានលោកអ្នកនាងប្រិយមិត្តជាទីមេត្រីនេះគឺជាបំរាមទាំង6ដែលជន់ចិត្តចិនតែងតែមានជំនឿយ៉ាងមុតមមបំផុតហាមមិនឲ្យកូនចៅធ្វើដាច់ខាតនៅក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីរបស់ខ្លួន។